កុមារយ៉ាងហោចណាស់100នាក់ត្រូវបានសម្លាប់នៅហ្គាសាចាប់តាំងពីបទឈប់បាញ់អង្គការសហប្រជាជាតិដែលហៅកាត់ថា UN បានប្រកាសនៅថ្ងៃអង្គារនេះថាកុមារយ៉ាងហោចណាស់100នាក់ត្រូវបានសម្លាប់ដោយការវាយប្រហាររបស់កងទ័ពអ៊ីស្រាអែលនៅតំបន់ហ្គាសាចាប់តាំងពីបទឈប់បាញ់ដ៏ផុយស្រួយកាលពី3ខែមុននេះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP អ្នកនាំពាក្យអង្គការ UNICEF លោក James Elder បានថ្លែងថា ជាមធ្យមមានក្មេងប្រុសឬក្មេងស្រីម្នាក់ត្រូវបានសម្លាប់ជារៀងរាល់ថ្ងៃអំឡុងពេលបទឈប់បាញ់លោកបានបញ្ជាក់ថាកុមារទាំងនោះបានស្លាប់ដោយសារការវាយប្រហារផ្លូវអាកាសដ្រូនអត្តឃាតការបាញ់ផ្លោងនិងគ្រាប់កាំភ្លើងពិតទោះបីជាយ៉ាងណាក្រសួងសុខាភិបាលហ្គាសាបានរាយការណ៍ទូរលេខខ្ពស់ជាងនេះដោយអះអាងថាកុមារចំនួន165នាក់ត្រូវបានសម្លាប់ក្នុងចំណោមអ្នកស្លាប់សរុប442នាក់ចាប់តាំងពីខែតុលាមកលើសពីនេះកុមារ7នាក់ទៀតបានស្លាប់ដោយសារតែអាកាសធាតុត្រជាក់នៅដើមឆ្នាំនេះទន្ទឹមនឹងនេះលោក Elder ក៏បានរិះគន់យ៉ាងខ្លាំងចំពោះចំណាត់ការរបស់អ៊ីស្រាអែលកាលពីថ្ងៃទី1ខែមករាដែលបានព្យួរអង្គការជំនួយអន្តរជាតិចំនួន37មិនឲ្យចូលហ្គាសាហើយចាត់ទុកជាការរារាំងជំនួយសង្គ្រោះជីវិត និងជាការប៉ុនប៉ងបិទបាំងការពិនិត្យមើលទុក្ខវេទនារបស់កុមារ។